ស្វាគមន៍មកកាន់ DAP Plus នេះការសិក្សាថ្មីមួយបានអះអាងថាជំងឺ COVID-19 ទំនងជាមានវត្តមាននៅសហរដ្ឋអាមេរិកតាំងពីខែវិច្ឆិកាឆ្នាំ2019មកម្លេះការសិក្សាការធ្វើតេស្តអង្គបដិប្រាណថ្មីមួយដែលត្រូវបានចេញផ្សាយកាលពីថ្ងៃអង្គារទី15ខែមិថុនាបានរកឃើញភស្តុតាងបន្ថែមទៀតដែលបង្ហាញថាវីរុសនេះមានវត្តមាននៅក្នុងសហរដ្ឋអាមេរិកយ៉ាងហោចណាស់ចាប់តាំងពីខែធ្នូឆ្នាំ2019ដែលមានរយៈពេលច្រើនសប្តាហ៍មុនករណីដែលត្រូវបានបញ្ជាក់ដំបូងត្រូវបានប្រកាសនៅថ្ងៃទី21ខែមករាឆ្នាំ2020យោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានសង្ហបុរីបានឲ្យដឹងថាការសិក្សារបស់វិទ្យាស្ថានសុខភាពជាតិបានវិភាគសំណាក់ឈាមចំនួន 24,000 នាក់ដោយអ្នកស្ម័គ្រចិត្តនៅទូទាំងប្រទេសចាប់ពីថ្ងៃទី2ដល់ថ្ងៃទី18ខែមីនាឆ្នាំ2020ក្រុមអង្គទីប៊ីយូទិចប្រឆាំងនឹងវីរុសសាខូ2ត្រូវបានគេរកឃើញតាមរយៈការធ្វើតេស្តពីរផ្សេងគ្នាក្នុងគំរូអ្នកជំងឺចំនួន9នាក់នេះបើយោងតាមកាសែតដែលត្រូវបានចុះផ្សាយនៅក្នុងទិនានុបវត្តិជំងឺឆ្លងគ្លីនិកអ្នកចូលរួមស្ថិតនៅក្រៅចំណុចសំខាន់ៗនៃទីក្រុងស៊ីថលនិងញូវយ៉កដែលគេគិតថាជាចំណុចសំខាន់នៃវីរុសទៅកាន់សហរដ្ឋអាមេរិកគំរូវិជ្ជមានដំបូងបានមកពីអ្នកចូលរួមក្នុងរដ្ឋអ៊ីលីណយនិងម៉ាសាឈូសេតនាថ្ងៃទី7និងទី8ខែមករាឆ្នាំ2020រៀងៗខ្លួនដោយបង្ហាញថាវីរុសនេះមានវត្តមាននៅក្នុងរដ្ឋទាំងនោះនៅចុងខែធ្នូអ្នកនិពន្ធ Kerry Althoff សាស្ត្រាចារ្យរងផ្នែករោគរាតត្បាតនៅសាកលវិទ្យាល័យ John Hopkins បានលើកឡើងថាការធ្វើតេស្តអង់ទីប៊ីយូទិចនៃគំរូឈាមជួយឲ្យយើងយល់កាន់តែច្បាស់អំពីការរីករាលដាលនៃជំងឺសាខូ2នៅសហរដ្ឋអាមេរិកក្នុងពេលដំបូងនៃការរាតត្បាតរបស់សហរដ្ឋអាមេរិកការត្រួតជ្រាវផ្នែកលើការស៊ើបអង្កេតស្តីគ្នាដែលចេញផ្សាយដោយមន្ទីរមណ្ឌលត្រួតពិនិត្យនិងបង្ការជំងឺកាលពីខែវិច្ឆិកាឆ្នាំមុនដែលឈានដល់ការសន្និដ្ឋានដូចគ្នានេះផងដែរប៉ុន្តែដោយសារតែមានភាពមិនប្រាកដប្រជាជុំវិញការធ្វើតេស្តការបញ្ជាក់បន្ថែមបង្កើតនៅទំនុកចិត្តបន្ថែមនៅក្នុងការរកឃើញនៅក្នុងនោះដែរដើម្បីជួយកាត់បន្ថយលទ្ធភាពនៃផលវិជ្ជមានមិនពិតក្រុមនេះបានប្រាតេស្តពីដាច់ដឡៃពីគ្នាលើគំរូនីមួយៗស្រាវជ្រាវរកអង្គបដិប្រាណដែលភ្ជាប់ទៅនឹងផ្នែកផ្សេងៗនៃវីរុស